អរគុណទូតជនជាទីគោរពយើងបន្តមកតាមដាននៅព័ត៌មានសេដ្ឋកិច្ចសំខាន់មួយទៀតគឺពាក់ព័ន្ធទៅនឹងក្រសួងប្រៃសណីនិងទូរគមនាគមន៍បាទកំពុងតែជួយគ្រប់គ្រងដល់ការអភិវឌ្ឍប្រទេសបាទដោយផ្ដោតទៅលើគម្រោងនៅកម្មវិធីដែលកំពុងជួយកម្ពុជាក្នុងការធ្វើទំនើបកម្មនិងសម្រៀបចំនៅវិស័យសេដ្ឋកិច្ច Digital បាទបយងតាមការសិក្សារបស់អង្គការសហប្រជាជាតិបាទយើងអាចមើលឃើញពីការកើនឡើងនៅចំនួន 10% នៃការភ្ជាប់នៅ Digital នៅក្នុងចំណោមប្រជាជននៅតាមបណ្ដាប្រទេសនៅទូទាំងពិភពលោកដោយផ្ដល់នូវការកើនឡើងដោយផ្ទាល់ដល់ផលិតភាពរបស់ប្រទេសជាតិបាទពី 1.2% បាទដល់ 1.3% នៃផលិតផលក្នុងស្រុកសរុបនេះគឺជាសូចនាករដ៏រឹងមាំមួយបាទសម្រាប់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីជំរុញឲ្យមានគម្រោងតភ្ជាប់បាទបន្ថែមទៀតដូចជា Wi-Fi សាធារណៈបាទនិងការតភ្ជាប់ Digital ទៅកាន់សាលារៀនជាគម្រោងមួយដែលក្រសួងប្រៃសណីនិងទូរគមនាគមន៍បានផ្ដួចផ្ដើមឡើងរួចហើយបាទនឹងបន្តគាំទ្រយ៉ាងពេញលំហឹងទៅលើគម្រោងនេះនៅទូទាំងប្រទេសបន្ថែមទៀតបាទគូបញ្ជាក់ផងដែរថាកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2018ក្រសួងប្រៃសណីនិងទូរគមនាគមន៍បានផ្ដល់ការគាំទ្រដល់ក្រុមហ៊ុនទូរគមនាគមន៍កម្ពុជា TC បាទដើម្បីដាក់ឲ្យដំណើរការគម្រោង Wi-Fi សាធារណៈនៅក្នុងរាជធានីភ្នំពេញដោយមានការសហការពីក្រុមហ៊ុន Korea Telecom បាទក្រុមហ៊ុន KT បាទគឺជាក្រុមហ៊ុនទូរគមនាគមន៍ឈានមុខគេមួយបាទរបស់ពិភពលោកដែលអាចជួយប្រទេសកូរ៉េខាងត្បូងឲ្យអភិវឌ្ឍខ្លួនក្លាយជាប្រទេសឈានមុខគេនៅក្នុងការអភិវឌ្ឍបច្ចេកវិទ្យាទូរគមនាគមន៍និងព័ត៌មានវិទ្យាហើយយោងតាមចំណាត់ថ្នាក់ពិភពលោកបាទសម្រាប់សន្ទុះអភិវឌ្ឍបាទ ICT ដោយសហភាពទូរគមនាគមន៍អន្តរជាតិដែលហៅកាត់ថា ITU បានឲ្យដឹងថាប្រទេសកូរ៉េបានកូរ៉េត្បូងនោះគឺជាប់ចំណាត់ថ្នាក់លេខ1ឬក៏លេខ2នៅលើពិភពលោកក្នុងរយៈពេល8ឆ្នាំចុងក្រោយនេះហើយបើតាមអេដាមត្រាំអ៊ីវតឹកបាទរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថាវឌ្ឍនភាពនៃវិស័យ IT នៅកម្ពុជាពិតជាបាទបានរួមចំណែកយ៉ាងសំខាន់ដល់ការរីកលូតលាស់នៃសង្គមនិងសេដ្ឋកិច្ចកម្ពុជាហើយជំនិច្ចការរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការបាទអប់រំបាទធនធានមនុស្សនិងយុវជនចំនួនថ្មីបាទឲ្យមានចំណេះដឹងជំនាញព្រមទាំងពង្រីកចំណេះដឹងគ្រប់កម្រិតបាទនឹងកសាងនៅអគារថ្មីថ្មីជួសជុលអគារទ្រុឌទ្រោមនិងបន្ទប់កុំព្យូទ័រផងដែរបាទសូមបញ្ជាក់ផងដែរថាគម្រោងនេះបាទនឹងអនុញ្ញាតឲ្យប្រជាជនកម្ពុជានិងភ្ញៀវទេសចរកាន់តែច្រើនដែលជាសសរស្តម្ភសេដ្ឋកិច្ចប្រទេសកម្ពុជាអាចភ្ជាប់អ៊ីនធឺណិតដោយល្បឿនលឿនបំផុតបាទរហូតដល់1 G កាបៃបាទក្នុងមួយវិនាទីនៅក្នុងតំបន់សាធារណៈធំធំដូចជាសួនច្បារសម្ដេចនាយកហ៊ុនសែនបាទសួនច្បារមុខព្រះបរមរាជវាំងនិងកន្លែងជាច្រើនទៀតដែលបានតភ្ជាប់បាត់ទាំងនៅរាជធានីភ្នំពេញនិងបណ្ដាខេត្តជាដើម។